បាទរូបភាពដូចជាវីដេអូ highlight បាទបានមកដល់ហើយការប្រកួតរវាងក្រុមបាល់ទាត់វិសាខាអាយុក្រោម18ឆ្នាំទល់នឹងព្រះខ័នរាជស្វាយរៀងអាយុក្រោម18ឆ្នាំការប្រកួតបានចាប់ផ្ដើមនៅវេលាម៉ោង8:00នាទីព្រឹកនេះគឺជាឱកាសដំបូងរបស់ក្រុមបាល់ទាត់ព្រះខ័នរាជស្វាយរៀងអស់ទៅដោយបាទកីឡាករមាសរក្សាប៉ុន្តែអ្នកចាំទីជួយបានត្រង់នេះគឺជាឱកាសរបស់សៀមរក្សាសុទ្ធមួយជើងប៉ុន្តែត្រូវបានខ្សែការពារកីឡាករចម្រើនវិសម្រិទ្ធជួយបានត្រង់នេះគឺជាក្របបាល់ដំបូងរបស់បាទកីឡាករបាទអារ៉ាវីនពីការលើកហើយតែយ៉ាងស្អាតបាទរីបោនចូលទីតែម្ដងអ្នកចាំទីផុនសុបញ្ញាមិនអាចជួយបានឡើយបាទមួយចុះពីការលើកបាល់ជ្រុងយ៉ាងស្អាតមុននឹងបាល់ជ្រុងបាល់កើតឡើងគឺព្យាយាមលេងបាល់ខ្លី2ដងរួចមកហើយបាទហើយក៏សម្រេចគ្រាប់បាល់បាននៅវគ្គទី1ត្រង់នេះគឺជាឱកាសបាទពីការប៉ុនពងរបស់ព្រះខ័នរាជស្វាយរៀងសុទ្ធទៅប៉ះដៃជាមួយនឹងសៀនឧត្តមហើយស្វាយរៀងក៏ទទួលបានបាល់ពេលហ្នឹងទីសុទ្ធមួយជើងបាទជួយបានដោយអ្នកចាំទីឡើងប៊ុនលៀបបាទជាការល្អមកវិញបាទបន្ទាប់ពីបាទបង្កកំហុសហើយអ្នកចាំទីក៏ស្ដារកំហុសបាទជួយបានមកវិញជំនួសឲ្យខ្សែការពារនេះគឺជាឱកាសរបស់បាទផលវិជ្ជការយកបានហើយក៏ទាញមកបាទសុទ្ធទៅបុកជង្គង់ជាមួយនឹងអ្នកចាំទីដាក់សម្ពាធខ្លាំងណាស់សម្រាប់វគ្គទី1កន្លងទៅហើយត្រង់នេះគឺជាឱកាសដែរបាទផលវិជ្ជការសុទ្ធកាប់មួយជើងក្រោមនេះបាទគឺមិនពេញកន្លងទេត្រង់នេះគឺជាឱកាសបន្ថែមទៀតរបស់ស្វាយរៀងប៉ុន្តែអ្នកចាំទីបាទថ្ងៃនេះល្អមែនទេបាទឡើងប៊ុនលៀបអាចជួយសង្គ្រោះបានសុទ្ធមួយជើងស្ដាំពីចម្ងាយបាទត្រង់នេះស្អាតមែនទែនមួយចុះពីការសុទ្ធយ៉ាងស្អាតបាល់ធ្លាក់ចូលទីបាទល្អមែនទែនមកក្រុមនេះបាទពីណយសវងបាទបាល់ហោះហើយក៏ធ្លាក់ចូលទីយ៉ាងស្អាតបាទធ្វើឲ្យក្រុមបាល់ទាត់វិសាខាអាយុក្រោម18ឆ្នាំនាំមុខបណ្ដោះអាសន្ន2-0នៅវគ្គទី1ក្រោយមកទៀតបាទវគ្គទី2ក៏បានចាប់ផ្ដើមបាល់កែចេញពីក្រុមបាល់ទាត់វិសាខាវិញម្ដងឱកាសជាច្រើនហោហាយសម្រាប់ក្រុមបាល់ទាត់បាទវិសាខាពីការកែបាល់ភ្លាមដឹកបាល់ពីផលវិជ្ជការសុទ្ធបញ្ចូលទីបានយ៉ាងស្អាតបាទមើលចោះខ្សែការពារ1 2 3 4រូបអីណោះបាទគឺឈោមុខទីមិនអាចរារាំងបាទដំណើររបស់កីឡាករផលវិជ្ជការបានឡើយអ្នកចាំទីមួយរូបទៀតក៏មិនអាចជួយសង្គ្រោះបានទេសម្រាប់គ្រាប់បាល់ទី3ក្រោយមកទៀតនេះគឺជាឱកាសរបស់ក្រុមបាល់ទាត់បាទព្រះខ័នរាជស្វាយរៀងពីការចែកបាទនេះគឺជាឱកាសគ្រាប់បាល់ដែររបស់ក្រុមបាល់ទាត់ព្រះខ័នរាជស្វាយរៀងបាទចម្រើនវិសុទ្ធអស់ទៅផុតអ្នកចាំទីផុតខ្សែការពារបាទចូលទីបានសម្រេចបាទខ្សែការពារកីឡាករគៀលវិសាមិនអាចរារាំងបានទេពីការប៉ុនប៉ងរបស់បាទខ្សែបំរើរបស់ព្រះខ័នរាជស្វាយរៀងបាទនេះគឺជាឱកាសបន្ថែមទៀតបាទកាប់មួយជើងស្ដាំជួយបានពីអ្នកចាំទីហើយក៏ផ្ដាច់ឡើងមកខាងលើបាទពីពយវិសាលហើយត្រង់នេះគឺជាគ្រាប់បាល់ទី2របស់ស្វាយរៀងតែបញ្ចូលទីស្អាតមែនទែនប៉ុនពងច្រើនលើកណាស់ទើបអាចរកគ្រាប់បាល់បានសម្រាប់កីឡាករលេខ5ពយវិសាលបាទពីការលើកយ៉ាងស្អាតហក់សំកឹងតែម្ដងបាទអ្នកឆំទីអាចជួយបានទេសម្រាប់គ្រាប់បាល់ទី2នេះក្រោយមកទៀតបាទនេះគឺជាគ្រាប់បាល់សំទោគឺឱកាសបន្ថែមទៀតសម្រាប់វិសាខាប៉ុន្តែអ្នកចាំទីរបស់ស្វាយរៀងគឺនៅសល់ដៃបាទជាហេតុធ្វើឲ្យរូបគេអាចសង្គ្រោះបាល់នេះបានដឹកបាល់លឿនណាស់ពីដាណេតបាទបំរុងថានឹងសុទ្ធខ្លួនឯងផងប៉ុន្តែបាល់នោះគឺមិនរមៀលចូលទីទេអ្នកបន្ថែមមួយជើងនេះក៏មិនចំគោលដៅទៀតក្រោយមកទៀតឱកាសនៃការលើកតែតមកក្បាលនេះបាទជួយបានពីអ្នកចាំទីបន្ថែមទៀតបាទពុនបញ្ញាបាទបដូរពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងទៅលាក់ខ្លីៗកាត់ខ្លីៗបាទហើយក៏សុទ្ធមួយជើងត្រង់នេះទៀតអត់ចំគោលដៅទៀតឱកាសចុងម៉ោងសម្រាប់វិសាខាក៏មានច្រើនហូរហែហើយទីបំផុតបាទលោកឈៀងរាវីក៏ប្លង់កញ្ចែបញ្ចប់ការប្រកួតជាផ្លូវការតែម្ដងលទ្ធផលផ្លូវការសម្រាប់ការប្រកួតរវាងម្ចាស់ផ្ទះវិសាខាទល់នឹងស្វាយរៀងឃើញថាវិសាខាយកឈ្នះ3ពិន្ទុដោយរកបាន3គ្រាប់ខណៈដែលក្រុមភ្ញៀវរកបានតែ2គ្រាប់ទេមិនអាចមានពិន្ទុបានឡើយ